កបោប មេងមេងមេងជ្រុះហ្នឹងណា អឺអាមួយយើងបាត់កបោបបានអារុងអារុងកន្លែងទៅមើលដីគេអាកន្លែងថាតាមតរ៉េតនេះមីងឲ្យខ្សែកមួយខ្សែមីងគេតាណា អរ នាងណា គុណហើយជំទាវមេង អឺសុខសប្បាយតស៊ូឡើងជីវិតនាង គុណអើយតកួន អើមីនាងមកនេះមើលអញទិញតកូនឡមើលម្ដាយម៉ានហ្នឹងនាង ម្ដាយ500អ៊ំ អេម្ដុំ200បានហើយ3ដៃហ្នឹង500ទៅ អូយមិនបានទេអ៊ំបើខាតទៅម៉ែនឹងយាយខ្ញុំហ្នឹងបាយខ្ញុំងាប់ហើយ អេវាយអីទៅនេះទៅសម្រាប់ប្រាប់តាយាយគាត់សុំគាត់សុំ3ដៃហ្នឹង500 អូយមិនកើតទេ បើយកម្ដាយ200អញ្ចឹងពីរដៃ500ហើយបើនាងឯងលក់ទៅទៀតទៅស្អុយចោលរឿងហ្នឹងទៅបើមិនលក់ក៏ស្អុយទុកបើលក់ទៅវាបានលុយបើមិនលក់វាស្អុយចោលចុងម៉ែចុងនាងឯងវាយកាន់នៅលើដើមទៀតណាវាស្អុយព្រមទៅអីអោះយក500ពីរដុំហ៎ អរគុណណាអ៊ំចឹងខ្ញុំទៅសិន អាយុវិញ ចា អូគេវាយងក់ហើយមិនរស់ទេបានលុយឲ្យទៅពី មកលឿនមកអាដាញ់ក្រៅអាដើរលឿនមក លោកជំទាវអើលោកជំទាវដូចខ្វះកន្លែងមកបានមកកន្លែងហ្នឹង អាអញមកមើលដីហ្នឹងអាមើលមើលអាមើលមករស់ទិញដីគេហ្នឹងអាម្ដុំហ្នឹងអាបើបើក្រាស់សាំងក្រាស់អីត្រូវដែរអាបើត្រូវមើលមើលជួយមើលគ្នាតិចមើល លោកជំទាវដីស្នឹងណាគឺថាខ្ញុំថាល្អល្អហើយបើកក្រាស់សាំងក៏បានបើកហាងបាយក៏បានដែរ អាអញថាមកទិញដីហ្នឹងមកបើក្រាស់សាំងហ្នឹងអា សំខាន់ឲ្យតែយើងមានលុយទៅ អូអញខ្វះលុយទេ លោកជំទាវសូមបើកលុយមុនព្រោះខ្ញុំពោះធំឆ្លងទលេផ្ទះហ៎ ហេហែងមានប្រពន្ធកូនមកពីណាហែងមើលមួយអញសិនថាគ្មានប្រពន្ធមានកូនហែងមកភូតអញចឹង ខ្ញុំនិយាយលេងតែសង់ចង់សាក់ចិត្តលោកជំទាវហ្នឹងណា ហែងចឹងចឹង ទៅវិញលោកជំទាវលោកជំទាវដីហ្នឹងត្រូវទៀតដល់លោកជំទាវ អើត្រូវតែមើលដំណាំដាំស្វាយគេដាំដីហ្នឹងគេដាំស្វាយអីកើតប៉ុណ្ណឹងប៉ុន្តែដំណាំដាំស្វាយហ្នឹងអញកាត់ចោលអស់ហើយតោះអញដាំទុរេនឥឡូវគេល្បីនៅខាងទុរេនណាហែងថាម៉េចដែរ ខ្ញុំចង់ហូបទុរេនជំទាវ អើចាំអញដាំបានចាំនំនេះហូបទៅប៉ុន្តែម្ដុំនឹងត្រូវទៅទិញដាំទុរេនគេដាំស្វាយកើតដាំយើងដាំទុរេនក៏កើតដែរណា តើលោកជំទាវកន្លែងហ្នឹងក្តៅណាស់យើងរੂឡើងឡានឡើងអីឲ្យត្រជាក់ខ្លួនវិញលោកជំទាវ អើនៅនឹងក្តៅដែរសានស្អែកចាញ់យកលុយត្រូវការយកលុយមកប្រគល់ឲ្យគេដែរ កបោបមេងមេងមេង មាន ជ្រុះ កាយក បោបហើយមេងមេងមេងជ្រុះកបោបហើយ អត់មានកាយនោះនាង នេះមេងខ្ញុំឃើញកបោបជ្រុះហ្នឹងណា អឺអាមួយអញបាត់កបោបបានអារុងអារុងកន្លែងទៅមើលដីគេអាកន្លែងថាតាមទុរេននោះចឹងឲ្យវាចូលមក នេះមេង អឺ មើលមេង ទ្រព្យសម្បត្តិនៅទាំងអស់អត់អីទេនាង មានបាត់អីអត់មេង អត់មានបាត់ទេនាងនាងមីងឃើញមុខនាងឯងដូចមាននិស័យកាលមុនមីងពីក្មេងក៏លក់តកូនដូចនាងឯងចឹងដែររួមមួយថ្ងៃស៊ីមួយថ្ងៃនាងហើយប៉ុន្តែតស៊ូឡើងក្មួយវាស្រាមនុស្សមើលមិនឃើញទេដូចមីងហ្នឹងកាលពីក្មេងហ្នឹងមីងវេទនាជាងក្មួយឯងទៀតតែឥឡូវមីងមានលុយមានអីគ្រាន់បើដែរមីងឥឡូវដូចមាននិស័យមួយក្មួយឯងណាមីងឲ្យខ្សែកក្មួយឯងមួយខ្សែទុកជាអនុស្សាវរីយ៍ដូចជានិស័យជាមួយក្មួយឯងយកទៅទុកឲ្យនាងឯង អត់ទេមេងខ្ញុំមិនហ៊ានយកទេ មួយម៉ែចុងគីឡូម៉ែចុងអីចិត្តមិនបានយាយអីចិត្តមិនបានណាក្មួយណានាំតែឪពុកមកវាពិបាករងឯងនេះ ខ្ញុំមិនហ៊ានយកទេមេង មួយនេះញ៉ាំង តើលោកជំទាវមីងទៅកន្លែងលុបហ្មងក្តៅណាស់ អ่ะអញក្រៅដែរតែអញភ្លេចមកមីអូនទៅក្លែមលុបសិនណាក្មួយនាងមីងឲ្យខ្សែកមួយខ្សែមីងគេតាណា អរ នាងណា គុណហើយជំទាវមេង អឺសុខសប្បាយតស៊ូឡើងជីវិតនាង។